ទឹកខ្មុំជាជម្រើសដ៏ល្អបំផុតក្នុងការបន្ថែមទៅលើរបបអាហារប្រចាំថ្ងៃទឹកខ្មុំជាសារធាតុរាវដែលបានមកពីសត្វខ្មុំជាច្រើនជាអ្នកផលិតតាមរយៈការចម្រាញ់ជាតិស្ករចេញពីពពួកលំអងផ្កាធម្មជាតិធ្វើឲ្យវាមានរសជាតិផ្អែមមុននិងផ្ទុកនូវសារធាតុល្អល្អជាច្រើនសម្រាប់សុខភាពហេតុនេះបងប្អូនគួរតែមានទឹកខ្មុំនៅតាមផ្ទះដែលអាចប្រើប្រាស់ជាអសន្ននិងបន្ថែមទៅក្នុងរបបអាហារប្រចាំថ្ងៃដើម្បីទទួលបានសារធាតុល្អល្អទៅក្នុងសារពាង្គកាយWeactive ជីវិតកាន់តែរីករាយកាន់តែរស់រវើកលោកហេងមុនណាលម្ចាស់កសិដ្ឋានចិញ្ចឹមឃ្មុំបារាយហាន់នីជានិស្សិតបញ្ចប់ការសិក្សាលើជំនាញវិទ្យាសាស្ត្រព្រៃឈើផ្ទាល់បានប្រាប់ឲ្យដឹងថាសម្រាប់ទឹកឃ្មុំមិនចំពោះថាប្រភេទទឹកឃ្មុំព្រៃឬក៏ទឹកឃ្មុំចិញ្ចឹមនោះទេគឺមានគុណភាពប្រហាក់ប្រហែលគ្នាអាស្រ័យលើទីតាំងដែលគេយកឬក៏ចិញ្ចឹមក៏ដូចជាបច្ចេកទេសក្នុងការយកហើយប្រជាពលរដ្ឋទូទៅគួរតែមានទឹកឃ្មុំដល់តាមផ្ទះយ៉ាងហោចណាស់ក៏មួយដំដែលអាចប្រើប្រាស់បន្ថែមទៅក្នុងរបបអាហារក៏បានប្រើសម្រាប់ជាឱសថព្យាបាលអាការៈរោគមួយចំនួនក៏បានដូចជាជួយសម្រួលការពុលចំណីអាហាររាគមួលឬក៏វិលមុខគឺអាចជួយបានមួយគ្រាដែរក្នុងលក្ខខណ្ឌជាការសង្គ្រោះបឋមលោកបានបញ្ជាក់ទៀតថាសម្រាប់ជាជំរឿក្នុងការប្រើប្រាស់បងប្អូនយើងអាចជ្រើសរើសយកទឹកឃ្មុំព្រៃឬទឹកឃ្មុំចិញ្ចឹមណាមួយក៏បានឲ្យតែយើងស្គាល់ពីប្រភពច្បាស់លាស់ថាគេមានបច្ចេកទេសក្នុងការចិញ្ចឹមក៏ដូចជាការយកឃ្មុំបានត្រឹមត្រូវមានគុណភាពនិងសុវត្ថិភាពជាពិសេសទឹកឃ្មុំក្នុងស្រុងជៀសវាងប៉ះចំជន់ទុច្ចរិតមួយចំនួនដែលយកឃ្មុំខុសបច្ចេកទេសដោយប្រើថ្នាំបាញ់មូសឬក៏វិធីសាស្ត្រផ្សេងទៀតដែលប៉ះពាល់ដល់គុណភាពទឹកឃ្មុំនិងប៉ះពាល់ដល់សុខភាពអ្នកប្រើប្រាស់ផ្ទាល់តែម្ដងបើតាមគេហទំព័រស្ពានទឹកឃ្មុំគឺជាអង្គធាតុរាវដែលមានរសជាតិផ្អែមផលិតដោយពពួកហ្វូងសត្វឃ្មុំដែលរសផ្អែមទាំងនោះបានមកពីទឹកដមផ្កាពណ៌លឿងផ្ការបស់ទឹកឃ្មុំក៏បានមកពីធម្មជាតិដែលធ្វើឲ្យតម្លៃរបស់វាខ្ពស់ហើយរសជាតិនៃទឹកឃ្មុំខុសគ្នាអាស្រ័យលើប្រភេទផ្កាដែលឃ្មុំក្រេបទឹកដមទឹកឃ្មុំទៀតសោតមានកម្រិតស្ករម៉ូណូសាការីនហ្វីតូនិងក្លុយកូខ្ពស់ហើយវាមានផ្ទុកជាតិស្ករប្រហែលជា 70-80% ដែលបានផ្ដល់នូវភាពផ្អែមមានលក្ខណៈសម្បត្តិជាថ្នាំសម្រាប់មេរោគនិងបាក់តេរីផងដែរជារួមទឹកឃ្មុំអាចផ្ដល់នូវអត្ថប្រយោជន៍ដូចជាសម្រួលមុខរបួសនិងការរលាកកាត់បន្ថយរយៈពេលនៃជំងឺរាគប្រឆាំងនឹងការឆ្លងមេរោគបន្ថយអាការៈផ្ដាសាយនិងក្អកជួយបន្ថែមជាតិស្ករទៅក្នុងរបបអាហារ We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើក